US River Cambodia ឯកទេសជាបរឿងនោះគឺរឿងក្រៅដល់ជាហ្មងបាទតណៈអីតណៈធំជំនួយការភូមិសោះខ្លាំងដល់ហ្នឹងបាទកំពុងតែខ្វះទឹកប្រើប្រាស់លោកជំនួយការភូមិចាក់ដីលុបស្រះរួមស្រះទឹករួមធ្វើកម្មសិទ្ធិតខ្លួនធ្វើឲ្យពលរដ្ឋផ្ទុះការតវ៉ានៅស្រុកម៉ាឡៃយេវាចេះទៅប្រជាពលរដ្ឋជាង50នាក់តំណាងប្រជាពលរដ្ឋ400គ្រួសារផ្ទុះការតវ៉ាក្រោយពេលលោកជំនួយការភូមិម្នាក់ចាក់ដីលុបស្រះរួមដែលពួកគាត់កំពុងតែប្រើប្រាស់យកជាកម្មសិទ្ធិផ្ទាល់ខ្លួនហេតុការណ៍នេះបានកើតឡើងនៅព្រឹកថ្ងៃទី1ឧសភាឆ្នាំ2019បាទម្សិលមិញណានៅក្នុងចំណុចម៉ាក់ហឺនភូមិអំពិលឃុំទួលពងរោស្រុកម៉ាឡៃអ្នកភូមិតវ៉ាចាត់ប្រកាសថាលោកអឹងហាក់ហៅសុចតួនាទីជាជំនួយការភូមិសោះបាទបានយកគ្រឿងចាក់មកចាក់ដីឈូសឆាយលុបស្រះទឹករួមរបស់ប្រជាពលរដ្ឋកំពុងប្រើប្រាស់ធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនទើបប្រជាពលរដ្ឋធ្វើការតវ៉ាហាមិនឲ្យលុបព្រោះវាជាស្រះរួមដែលសម្រាប់ជនរស់នៅសហរដ្ឋអាមេរិកជួយជីកដើម្បីឲ្យពួកគាត់មានទីតាំងទឹកប្រើប្រាស់ពីឆ្នាំ2015មកម្ល៉េះបាទអ្នកភូមិបញ្ជាក់ថាទីតាំងស្រះទឹករួមជាទីតាំងស្នាក់ការភូមិចាស់ដែលមានទំហំ30x35ដែលប្រជាពលរដ្ឋយកទីតាំងនេះជីកស្រះផងនិងធ្វើស្នាក់ការភូមិផងដើម្បីទុកជាផលប្រយោជន៍រួមតែបែរជាលោកអឹងហាក់ហៅសុចបាទខុបខិតជាមួយលោកមេភូមិបាទយកគ្រឿងចាក់មកលុបស្រះចង់យកធ្វើជាកម្មសិទ្ធិរបស់ខ្លួនទៅវិញអ្នកភូមិលើកឡើងថាប្រជាពលរដ្ឋនៅក្នុងចំណុចប៉ក់ហឺនអាម៉ាក់ហឺនក្នុងភូមិអូអំពិលឃុំទួលពងរោចំនួន477គ្រួសាររំពឹងតែលើស្រះទឹកមួយនេះដើម្បីប្រើប្រាស់និងសុំទុកដីដែលជាស្នាក់ការភូមិនេះដើម្បីអភិវឌ្ឍបន្តទៀតជាប្រយោជន៍រួមទើបអ្នកភូមិនាំគ្នាតវ៉ាមិនឲ្យមានបុគ្គលណាម្នាក់យកជាកម្មសិទ្ធិតខ្លួនឡើយពួកគាត់បានអំពាវនាវដល់អាជ្ញាធរគ្រប់ដំណាក់ថ្នាក់ជួយការពារស្រះទឹកដែលជាសម្បត្តិរួមរបស់ពួកគាត់កំពុងប្រើប្រាស់នេះឲ្យបានគង់វងផងកុំឲ្យមានជនខលខូចខុបខិតគ្នាយកមកធ្វើជាកម្មសិទ្ធិតខ្លួនដែលស្រះទឹកនេះជាផលប្រយោជន៍ដ៏ធំសម្រាប់អ្នកភូមិរបស់ពួកគាត់ដែលមិនអាចខ្វះបានឡើយពាក់ព័ន្ធនឹងការចាត់ប្រកាន់ខាងលើនេះលោកអឹងហាក់ជំនួយការមេភូមិមិនអាចធ្វើការដំណងបានទេដោយគ្មានលេខទូរស័ព្ទដំណងចំណែកឯលោកមេភូមិអូអំពិលវិញមិនអាចដំណងបានដែរដោយទូរស័ព្ទរបស់លោកខលមិនចូលបាទគិតទៅដូចជាលោកលុនហួសហេតុទេឯស្រះទឹកជំនួយការហ្នឹងហើយឯស្រះទឹកហ្នឹងបងប្អូនសារ៉ុតរិចដែលគាត់ជីកទុកឲ្យបងប្អូនប្រជាពលរដ្ឋប្រើប្រាស់ហើយក៏នាំគ្នាប្រើប្រាស់រួមគ្នាទៅហើយក៏ជាទីស្នាក់កន្លែងទីស្នាក់ការរបស់ភូមិដែរអញ្ចឹងមានប្រយោជន៍រួមធំណាប្រយោជន៍រួមធំហ្នឹងឥឡូវលោកប្អូនមានកំណត់យ៉ាងម៉េចដែរបើសិនគេធ្វើអញ្ចឹងអឺខ្ញុំមានកំណត់ថាដូចវាមិនសមហ៎លោកបាទធំបាទគេខំយកលុយមកពីអាមេរិកដើម្បីបងប្អូនខ្មែរពួកតំបន់ខ្លះដូចតំបន់នៅម៉ាឡៃដែលលោកបាទធំបានយកមកហ្នឹងគឺថាយើងវាខ្វះមែនកន្លែងខ្លះកន្លែងរមតំបន់ខ្លះដាច់ស្រយាលបាទអញ្ចឹងមានថាហើយសួរថាខ្វះដីរស់នៅណាស់អីបាទទៅជ្រៀតជ្រែកប្រជាជនយកកន្លែងដីភូមិនោះបាទគេខំជីកអីឯងទៅខំចាក់លុបវិញបាទបាទដូចលុបលុបពេកមកបាទបើតាមខ្ញុំដឹងលោកប៉ាធំប្រហែលជាឃើញគេចាក់ដីឃើញគេអីមិនថាលក់ដីដូរឯងធ្វើកើតរឿងហ្នឹងជួយការភូមិបាទជួយការភូមិអើសហការជាមួយមេភូមិហ្នឹងហ្នឹងហើយអើមេភូមិជាជំនួយការអញឯងទៅចាក់ដីលុបហ្នឹងមកអាលុបបានទុនច្រើនតិចអាដីប្រជាពលរដ្ឋវាស្នើសុំងួយងួយបានលុយបងប្អូននៅប្រទេសក្រៅពីសហរដ្ឋអាមេរិកមកជួយជីកឲ្យទៅបានទឹកនៅក្នុងប្រើប្រាស់ក្នុងភូមិបាទគាត់មកមួយគាត់មកដងយកទៅដាំបាយយកទៅដាំទឹកធ្វើជាទឹកហូបមកប្រស័យបាទដើម្បីចិញ្ចឹមជីវិតហើយបាយជាគាត់លុបអាស្រះហ្នឹងទៅទៀតហើយយើងដឹងហើយសូម្បីតែនៅរាជធានីភ្នំពេញរាល់ថ្ងៃហ្នឹងទឹកហូបដូចទឹកហូរដូចចង់និយាយដូចដំណក់ទឹកគេចម្រោះចឹងហ៎ហូរណាក់ណាក់អើតម្រាំមួយទឹកបានខ្ញុំមកពី10ម៉ោង1យប់បាទបាទបាទកន្លែងខ្លះដាច់ដែរលោកប៉ាធំជួនកាលដាច់ទេតម្រុំតបានមកនឹងអឺយើងមិនរិះគន់អីទេក៏ប៉ុន្តែយើងខ្លះយើងគួរតែនិយាយឲ្យដឹងថារឿងវាអញ្ចឹងបាទវារំខានបើគាត់អ្នកមានគាត់រដ្ឋមន្ត្រីទឹកពេញវូវូវូឲ្យស្រួលម៉ែហើយទឹកយើងប្រជាពលរដ្ឋធម្មតាហេតុអីមិនខុសគ្នាបាទទឹកខុសគ្នាទៅយកតែមួយប៉ុន្តែខុសគ្នាបាទបាទចេះតែមានហ្មងក្នុងលោកសង្ឃឹមថាបាទខាងរដ្ឋតកបាទកុំយកលុយខ្ញុំស្រួលឲ្យធ្វើបាបខ្ញុំពេកបាទហ្នឹងហើយហើយគិតគូឡើងវិញអារឿងបញ្ហាទឹកហ្នឹងតើមូលហេតុអីបាទត្រូវវិវាទបញ្ហាហ្នឹងត្រូវដោះស្រាយទៅពេលក្រោយយ៉ាងម៉េច
ដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងគាត់សុបាយចិត្តថាណែក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្បីតែទឹកសម្បីតែភ្លើងបាទទោះបីខ្វះខាតយ៉ាងណាគាត់ប្រឹងប្រែងជួយរហូតរបានទួលបានជ័យជំនះនៅពេលនេះរយៈពេលខ្លីរយៈពេលយ៉ាងណាប៉ុន្តែរាល់ថ្ងៃហាក់បីដូចជាមិនទាន់ឃើញបាទមន្ត្រីអាជ្ញាធរណាមួយហ៊ានអើតមកនិយាយថាទឹកនឹងដំណើរការបានល្អប្រើប្រាស់ប្រជាពលរដ្ឋបាទគ្រប់គ្រាន់នៅថ្ងៃណាមួយអាចដែរហ៊ានឃើញនិយាយទេបាទបើប្រមូលលុយមានបាទភ្លើងអញ្ចឹងបាទអរគុណប៉ុន្តែយើងសង្ឃឹមថាវាជាការល្អប្រសើរមួយបាទបើយើងវិភាគគេថាវិភាគវាវែងឆ្ងាយតែយើងមិនបាច់វិភាគទេយើងគ្រាន់និយាយថាពីមុនយើងអត់ធ្លាប់ខ្វះខាតប្រើតែយើងទ្រាំបានតែឥឡូវនេះយើងទ្រាំមកផ្លែទ្រាំបានហើយបាទអញ្ចឹងយើងពិតជាទ្រាំបានប៉ុន្តែយើងចង់ដឹងថាតើទ្រាំពេលណាឲ្យមានច្បាស់លាស់បាទគេមិនមែនដូចប្រកាសឲ្យបាញ់ទេបាទព្រោះសម័យនេះសម័យបច្ចេកទេសទំនើបជាបច្ចេកវិទ្យាទំនើបនិយាយរួមទៅឲ្យវាដើរឲ្យស្របគ្នាមកបាទធំឲ្យស្រួលមកនិយាយដូចអង្ការលោកខ្ញុំធ្លាប់ដឹងរឿងមួយបាទអង្ការលោកកម្ពុជានៅកាន់អាបារីនឹងពេញគាត់ថាមកជួមាត់ទន្លេបាទពីរอព្រះបរមរាជវាំងរហូតទៅដល់កណ្ដាលសាងសូគីមិចធ្វើជាសួនច្បារទាំងអស់បាទបាទស្រាប់តែលោកអាបាលក្រុងនោះមានប្រសាសន៍ហើយបានប្រមាណខែគាត់ក៏ចាប់អាណត្តិជាអាបាលក្រុងទៅបាទឡើងអាបាលមក2អាណត្តិទៀតកើតបានស្ថាគារកើតបានផ្ទះឥឡូវយកចាំថ្នល់លក់កន្លែងប៉ូលីឡានជួសជុលឡានអីនោះណែនផ្លូវលក់អីស្រេចចិត្តអឺសូម្បីតែសមត្ថកិច្ចបារីវុធហັດនៅខណ្ឌសៃកែវអីនោះក៏មានលើកមកអាកន្លែងដេញប្រជាពលរដ្ឋកាលមុនថាអីសំណង់សបុកចាប់អាណាធិបតេយ្យហ្នឹងណាដេញស្រាប់ឥឡូវចាប់ដើមធ្វើរបងថ្មពាត់យកបើហើយបាទអញ្ចឹងយើងអត់ដឹងថាកសាងនឹងអភិវឌ្ឍរបស់ថ្នាក់ដឹកនាំនៅខណ្ឌនៅក្រុងយ៉ាងណាទេបាទសង្ឃឹមថាមានដំណោះស្រាយល្អល្អឲ្យភាសាយើងនេះបាទហើយបើសិនជាលក់នៅចាំថ្នល់បាទចតឈូសបាទហៅថាបាញ់ថ្នាំបាញ់អីបំពុលបរិស្ថានហ្មងនិយាយចាំទៅបាញ់ថ្នាំបាញ់អីអាធំក្លិនជាតិមេតានុលហ៎បាទប្រជាជនឆ្លងកាត់ហឺតអូអត់បានដល់ហឺតឡើងចូលដល់បញ្ចូលក្នុងសួតទៅធ្វើម៉េចមិនឈឺបាទហើយដល់ឈឺធ្វើរអលុយទៅព្យាបាលនៅទីពេទ្យបាទហើយមិនអាយុខ្លីទៅបាទអារឿងអីចឹងសួរថាអភិវឌ្ឍទៅមុខអីលឿនមិនកើតបងមនុស្សសិតតែធំអញ្ចឹងអញ្ចឹងអីមកធ្វើការនៅអាតំបន់អញ្ចឹងអញ្ចឹងទៀតបាទឥឡូវពេលលាយើងក៏វាជ្រុលហួសបាទបន្តិចបាទប៉ុន្តែយើងក៏យឺតក្នុងការផ្សាយផងដែរបាទសូមខន្តីទៅទោះនៅរាល់ការនិយាយលើលោកខុសកងបាទមិនប្រមាណអីបាទសូមមានខមមិនបាទដើម្បីទទួលយកការស្ថាបនាបាទកែលម្អគ្នាទៅវិញទៅមកបាទនៅពេលនេះដែរយើងខ្ញុំទាំងពីរនាក់នឹងសាករីសូមអរគុណសូមគោរពលា